តើបងប្អូនស្ត្រីណាខ្លះដែលកំពុងពុះឲ្យមានអារម្មណ៍ថាឈឺខ្នងជាចែកមែនតើក្រោយពីគេមកគឺងើបធ្វើអីអត់កើតទេគឺគ្រាន់តែចូលឬមួយក៏អង្គុយយូរទៅវាធ្វើឲ្យមានបញ្ហាឈឺខ្នងជាចែកតាមដានវីដេអូនេះឲ្យដល់ចប់នឹងដឹងមូលហេតុនិងវិធីដោះស្រាយចាអញ្ចឹងកុំឲ្យយើងឆ្ងាយប្រធានបទយើងចូលប្រធានបទយើងវិញមូលហេតុដែលបណ្ដាលឲ្យបងប្អូនឈឺខ្នងជាចែកភាគច្រើនកើតនៅលើបងប្អូនដែលមានតិចពោះចាប់ពីត្រីមាសទី2ត្រី3ទៅចាមូលហេតុដោយសារបងប្អូនដឹងហើយនៅពេលដែលបងប្អូនមានផ្ទៃពោះយើងចាប់ផ្ដើមរីកគីឡូយើងក៏ឡើងចាពោះក៏ឡើងធំហើយគីឡូរបស់រាងកាយយើងនឹងគឺចាប់ផ្ដើមឡើងខ្លាំងហើយអញ្ចឹងវាធ្វើឲ្យសម្ពាធសង្កត់នៅលើឆ្អឹងខ្នងចង្កេះហ្នឹងគឺវាធ្ងន់វាសង្កត់ធ្ងន់អញ្ចឹងទៅធ្វើឲ្យបងប្អូនមានបញ្ហាឈឺខ្នងឈឺចង្កេះគ្រាន់តែឈរឬមកអង្គុយយូរក៏វាឈឺដែរទី2នៅពេលដែលយើងមានផ្ទៃពោះអរម៉ូនរបស់យើងនឹងប្រែប្រួលអារគារបស់យើងនឹងចាប់ផ្ដើមទន់សម្រាប់ត្រៀមសម្រាលដែលធ្វើឲ្យឆ្អឹងខ្នងរបស់យើងនឹងបាត់បង់លំនឹងឬមួយក៏វាប្រែប្រួលរូបរាងអញ្ចឹងទៅក៏ធ្វើឲ្យបងប្អូនមានបញ្ហាឈឺដែរចាហើយមួយទៀតអរិយាប័ត្ររបស់យើងរាល់ថ្ងៃហ្នឹងខ្ញុំឃើញបងប្អូនស្ត្រីខ្លះអាចគាត់មានជាការងារធ្វើការ office ឬមួយក៏គាត់ចូលចិត្តធ្វើការជាអ្នកលក់ដូរឬមួយក៏អីគាត់អត់សូវមានពេលសម្រាប់បានច្រើនគ្រប់គ្រាន់អង្គុយឬមួយក៏ដេកទេក៏វាបណ្ដាលឲ្យមានការឈឺចាប់ដែរចាអញ្ចឹងឥឡូវហ្នឹងយើងដឹងហើយថាមូលហេតុអ្វីខ្លះដែលបណ្ដាលឲ្យឈឺឥឡូវយើងចាប់ផ្ដើមចូលពីដំណោះស្រាយម្ដងអញ្ចឹងកុំទុកឲ្យឈឺចង្កេះឈឺខ្នងយូរពេកចាពូវារំខានធ្វើឲ្យខូចអារម្មណ៍មែនតើអញ្ចឹងយើងមានដំណោះស្រាយទី1បងប្អូនព្យាយាមអង្គុយឬមួយក៏ឈរឲ្យត្រង់ដូចក្នុងរូបភាពដែលខ្ញុំបានបង្ហាញអញ្ចឹងកុំឲ្យអង្គុយឬមួយក៏ឈររៀងកោងខ្នងចាខណៈដែលយើងធ្វើឬមួយក៏អង្គុយកោងខ្នងទៅវាធ្វើឲ្យចង្កេះខ្នងហ្នឹងគឺចាប់ផ្ដើមឈឺខ្លាំងមែនតើហើយមួយទៀតបងប្អូនព្យាយាមដេកផ្អៀងមកខាងឆ្វេងចាផ្អៀងមកខាងឆ្វេងអញ្ចឹងទៅដើម្បីកាត់បន្ថយសម្ពាធនៅលើឆ្អឹងខ្នងហើយក៏ធ្វើឲ្យលំហូរឈាមទៅចិញ្ចឹមទារកហ្នឹងបានល្អដែរចាហើយទី3ចាទី3បងប្អូនគួរតែផ្លាស់ប្ដូរការពាក់ស្បែកជើងណាដែលវាមានកម្ពស់ខ្ពស់ស្បែកជើងមានកែងស្បែកជើងអីយល់ល្អកាត់ថយសិនទៅណាចាំពេលយើងមានសម្រាប់ហើយចាំយើងគិតទៀតអញ្ចឹងពាក់ជើងណាដែលរៀបហើយមានសភាពទន់អីចឹងទៅក៏វាធ្វើឲ្យការដែលឈឺចង្អកខ្នងចង្កេះរបស់យើងនឹងក៏កាត់បន្ថយដែរហើយទី4បងប្អូនគួរតែជ្រើសរើសសកម្មភាពឲ្យត្រឹមត្រូវនៅពេលដែលបងប្អូនស្ត្រីគាត់ជ្រុះរបស់អីមួយអញ្ចឹងណាចាគាត់នៅពេលដែលគាត់អោនរើសហ្នឹងគឺគាត់ពិចារណាគាត់អត់បន្ទន់ជង្គង់ទេចាគឺគាត់អោននឹងចង្កេះចាអានេះហើយដែលធ្វើឲ្យបងប្អូនឈឺចង្កេះថែមមកកម្រិតទៀតអញ្ចឹងបន្ទន់ជង្គង់ហើយចាំយើងទៅរើសរបស់ដែលយើងចង់រើសហ្នឹងឬមួយក៏ពាក់ស្បែកជើងដែលមានខ្សែចងអីក៏ដោយបន្ទន់ជង្គង់ឬមួយក៏ធ្វើមិនដើម្បីកុំឲ្យយើងមានសម្ពាធនៅលើឆ្អឹងខ្នងហ្នឹងតែម្ដងហើយទី5ព្យាយាមហាត់ប្រាណចាតែមានទីពុះលើកទឹកចិត្តឲ្យហាត់ប្រាណដើរយឺតឬមួយក៏ធ្វើយ៉ូហ្គាសម្រាប់អ្នកដែលមានផ្ទៃពោះប៉ុន្តែខ្ញុំគិតថាប្រហែលជាពិបាកក្នុងការធ្វើយូហ្គាដោយសារយើងវាអត់ទៅយល់អញ្ចឹងយើងអាចធ្វើការដើរហាត់ប្រាណអីបន្តិចបន្តួចអញ្ចឹងទៅចាហើយអានេះគឺជាដំណោះស្រាយដែលយើងអាចធ្វើបានងាយហើយដោះស្រាយនៅផ្ទះដោយខ្លួនឯងអញ្ចឹងបញ្ចប់នេះខ្ញុំលើកទឹកចិត្តឲ្យបងប្អូនកុំបដ ாய் ឲ្យខ្លួនឯងឈឺក្តៅខ្នងឈឺចង្កេះអីពោះវារំខានមែនតើអញ្ចឹងអាចសាកល្បងតាមវិធីដែលខ្ញុំនិយាយមុនហ្នឹងបានទេចាបើយើងអាចសាកល្បងបានអញ្ចឹងកុំភ្លេចជួយ like ជួយ share ឬមួយក៏ជួយ subscribe ដើម្បីទទួលបានវីដេអូថ្មីៗនៅតាក់ទងទៅនឹងចំណេះដឹងបន្ថែមទៀតចាអូខេណាចាអរគុណ